ដារាសម្ដែងកុងប៊ុនសុនអំពាវនាវឲ្យជួយហៅថតផងខណៈរបរលក់នំតាមផ្លូវមិនសូវដាញ់ ដារាសម្ដែងអ្នកស្រីកុងប៊ុនសុនបានអំពាវនាវឲ្យផលិតករក៏ដូចជាបណ្ដាផលិតកម្មនានាមេត្តាហៅលោកស្រីថតផងដើម្បីបានប្រាក់ចិញ្ចឹមជីវិតត្បិតរបរលក់នំតាមដងផ្លូវរបស់លោកស្រីមិនសូវលក់ដាច់នោះឡើយនៅក្នុងស្ថានភាពតាលតោលជាស្ត្រីមេម៉ាយអរិយាពេលជាច្រើនឆ្នាំរស់នៅក្នុងផ្ទះជួលអ្នកស្រីត្រូវពឹងទៅលើតែរបរលក់នំនិងការងារសិល្បៈតិចតួចតែប៉ុណ្ណោះយ៉ាងណាដោយធ្លាប់ចូលរួមការងារសម្ដែងនានាកន្លងមកនោះលោក
ៅខ្ញុំថតផងដើម្បីបានថវិកាចិញ្ចឹមជីវិតព្រោះរាល់ថ្ងៃនេះខ្ញុំលក់នំមិនសូវដាច់ទេពេលខ្លះខ្ញុំបាំងឆ័ត្រអង្គុយលក់នំពេលមេឃកំពុងរលឹមទាំងអស់នេះគឺជារូបថតអនុស្សាវរីយ៍ដែលខ្ញុំបានចូលរួមសម្ដែងជាមួយនឹងតារាល្បីៗជាច្រើននិងបានចូលរួមសម្ដែងខ្សែភាពយន្តជាច្រើនរឿងនិងរឿងអប់រំខ្លីៗលោកស្រីបានប្រាប់ឲ្យដឹងថាខ្ញុំបានចូលរួមថតស្ពតថតបទចម្រៀងជាមួយផលិតកម្មហងមាសថោនសាន់ដេនិងបានចូលរួមសម្ដែងនៅក្នុងកម្មវិធីនានាជាច្រើនលេខទំនាក់ទំនងលោកស្រី0984338858សូមអរគុណជាការក៏សម្គាល់ទស្សនិកជនច្បាស់ជាបានស្គាល់ហើយថាតារាសម្ដែងជើងចាស់លោកស្រីគង់ប៊ុនសុនគឺជាតារាសម្ដែងម្នាក់ដែលតែងតែដើរតួជាតួម្ដាយអ្នកក្រនៅក្នុងខ្សែភាពយន្តក៏ដូចជាវីដេអូខ្សែវីដេអូអប់រំជាច្រើនហើយបើក្រឡេកទៅមើលជីវភាពរបស់លោកស្រីនៅខាងក្រៅឆាកវិញគឺមិនសូវខុសគ្នាពីក្នុងសាច់រឿងឡើយគឺលំបាកខ្លាំងណាស់ជីវិតនៅក្រៅសិល្បៈលោកស្រីត្រូវឆ្លៀតលក់នំកាត់យប់កាត់អត្រៀនដើម្បីដោះស្រាយជីវភាពនិងបង់ថ្លៃផ្ទះជួលឲ្យគេលោកស្រីប្រកបរបរលក់នំនេះជាង1ឆ្នាំមកហើយដោយលក់នៅផ្លូវ271ក្រោយធនាគារ ANSUN ចំណែកថ្លៃផ្ទះជួលស្ត្រីមេម៉ាយកូន3វ័យ65ឆ្នាំរូបនេះគាត់បានជួលគេនៅក្នុងមួយខែតម្លៃ90ដុល្លារហើយបើក្រឡេកមកមើលការងារសិល្បៈរបស់លោកស្រីវិញតម្លៃខ្លួនអ្នកស្រីមិនបានថ្លៃឡើយពោលក្នុងមួយថ្ងៃទទួលបានត្រឹមតែ15ទៅ50ដុល្លារតែប៉ុណ្ណោះ